ខ្លាំងបាទបងត្រីចូលលីសាបាទដងបងបាទនេះបាទទឹកចេញខ្លាំងមែនតើហើយមានទាំងសូឡាទៀតលោកគ្រូតិចឯលោកគ្រូបាទទឹកចេញខ្លាំងមែនតើមកបាញ់ខ្ញុំបាទទឹកខ្លាល្អបាទទឹកហ្នឹងប្រើប្រាស់បាទល្អអត់មានស្លេមានភ្លាវទេទឹកស្អាតណាបងថាទឹកនេះល្អមែនតើបាទទឹកអត់មានភ្លាវមានអីទេបាទហើយមានតាំងតេយ្យទានរបស់បងបាទនេះបាទមានមួយឈុតធំបាទបងបានឃើញហើយបាទនេះបាទល្អណាស់បាទអរគុណច្រើនមែនតើបងម្ចាស់ទៀនយើងដែលបានធ្វើទៀនជូនបាទជាដងទឹកហើយមានតេយ្យទានមួយឈុតធំហើយមានទាំងភ្លើងសូឡាបាទនេះអរគុណច្រើនមែនតើណាក៏សូមមកទិកសលផលបងនេះបានទៅដល់លោកឪពុកមើយថាច់បាទនឹងអ៊ំស្រីនុតប៉ាប់បាទហើយនឹងលោកបិណ្ឌដារិនបាទត្រូវជាពុកថ្មីបងសូមអស់លោកបានមកទទួលកំបីខានបាទកសលផលបងទាំងនេះសូមបានដល់អស់លោកម្ចាស់ទៀនយើងចុះបាទហ្នឹងហើយព្រមទាំងញាតិទេការទាំង7សន្តាននេះសូមលោកបានមកទទួលចុះបាទអរគុណច្រើនសូមសុខសប្បាយទាំងអស់គ្នាបាទហ្នឹងហើយបាទសូមបញ្ចប់ចុះអរគុណបាទសុខសប្បាយជម្រាបលាបាទ